មូលហេតុមួយដែលធ្វើឲ្យយើងកាត់ទុកមិនសុខចិត្តក្នុងពេលឥឡូវនេះឯងគឺមកអំពីយើងរាប់អានរើសមុខរោគតែសុខធំសុខខ្ពស់សុខមានហើយមិនល្មមទេជាពិសេសនោះមិនស្គាល់ទុកស្អប់ទុកមើលងាយទុកប្រទុះឆ្លោះនឹងទុកទើបត្រូវការទុកនឹងឯងជាអាចកំបាំងខ្លាំងណាស់ក្នុងការដែលមិនកាត់ទុកព្រោះបានស្គាល់ទុកដោយបរិញ្ញាបៃដកលេខ23ទំព័រ89មនាលជីវកបុគ្គលណាសម្រាប់សត្វចំពោះតថាគតឬសាវកនៃតថាគតបុគ្គលនោះរមែងជួបប្រសពនៅបាបច្រើនដោយឋានៈ5យ៉ាងព្រះអង្គទ្រង់បិទទ្វារក្នុងការចែកអនុសន្ធិគឺទ្រង់មិនសម្ដែងផលនៃទានតែទ្រង់សម្ដែងអំពីទោសនៃការសម្លាប់ឧទ្ទិសដោយព្រះហឫទ័យករុណាដល់សត្វប្រសិនបើទ្រង់សម្ដែងផលនៃទានគឺបានឋានសួគ៌សែនកាប់គេនឹងសម្លាប់សត្វថ្វាយទានទៅព្រះអង្គទ្រង់បដិសេធនៅការសម្លាប់សត្វដោយចំពោះនេះបើជាវណ្ណចិត្តជាកុសលគឺកុសលហើយព្រះពុទ្ធអង្គទ្រង់មិនបានបដិសេធផលនៃទាននៅក្នុងប្រសូតនេះឡើយសូមសាធុជនសិក្សាខ្លឹមសារត្រង់ការសម្លាប់ឧទ្ទិសរមែងជួបប្រសពនៅភាវៈដែលមិនមែនជាបុណ្យដោយឋានៈ5យ៉ាងតើអ្វី1អ្វី2គឺចាប់អំពី1ដល់4ទ្រង់សម្ដែងឲ្យមានចិត្តករុណាដល់សត្វលោកព្រោះអំពើបៀតបៀនសត្វដោយចិត្តអត្ថោករណាគឺបាបចំណែកទី5កុំឲ្យកាត់បាបដល់អ្នកដែលមានបំណងនឹងតែដៀលសមណៈក្នុងការថ្វាយនៅអកបយៈមង្សៈក្នុងឋានៈ5យ៉ាងនេះព្រះអង្គមិនបានត្រាស់សម្ដែងអំពីបាបទៅអបាយភូមិ4នោះឡើយព្រោះហេតុអ្វីព្រោះក្នុងរឿងនេះមានទាំងបាបដោយបាណាតិបាតមានទាំងបុណ្យដោយការថ្វាយទានស្រេចនៅលើកម្មជាចេតនកកម្មឲ្យបរិសន្ធិគឺសម្លាប់សត្វបាបដោយជាវណ្ណចិត្តជាអកុសលឬឯការថ្វាយទានដោយចិត្តជ្រះថ្លាពិតឬចង់បានបុណ្យពិតពិតចំឬស្រែបុណ្យដល់ក្រៃលែងទៀតព្រះអង្គទ្រង់មិនបានត្រាស់បដិសេធបុណ្យថ្នាក់ទានដោយប្រការណាឡើយបើបុណ្យឲ្យបរិសន្ធិត្រូវកើតក្នុងទេវលោកសានកាប់ក៏បានទៅព្រះអង្គទ្រង់មិនត្រាស់ថាត្រូវតែបាបធ្លាក់អបាយភូមិនឹងឯង